ទស្សនភាពមានកែអង្គមកកែតាពងចូលមានអ្នកឡាឋានទស្សនបទេវតាសកទេវតាទាំងអស់បីបានសាណោអ្នកសាពពទេមភាវេអ្នកដោចអានភាណៃវេសាតាពងទេសោថៃពវន្តតេសោស្ដីទាំងណាយោមានឡានឲ្យមកសោកាសោវេលីអាយុស្មាចវញាណងយកេកាយ៉ាងចោហនតាមងអពវធោតទេសេរឡាខាងវកឡងកឡងណោះសេទៀតទៀតអស្ីអនិច្ចាអនិច្ចាវតសងណាឧបតិយយធម្មិណោឧបច្ចេតវានិរោឆានតទេសាងវោបសមោសិកោអាចារវតយ៉ាងកាយោបតវងអធិសេសតិយធោអបេតវញ្ញាណានិរោខាងវកឡងកឡងយថាតនទេនគុំបាឡោកេវោបាចេណោកោយឡងអេវងកលីជាមាតាយុមាចេណបាណេណងទៀតចេះទៀតអានេះទាំងឡាយនេះទាំងឡាយនេះទាំងឡាយទាំងវរោះទាំងតត្រៃនោះយោមកណបាយោបានណសដីសងចោចលានក្នុងព្រះពន្ធព្រះសាសនាចូលកុំឲ្យមានរោគឲ្យបានណសដីសោកព្រមទីញាទាំងឡាយគ្រប់គ្នាសុខផលនៃចិត្តសំផននៃចិត្តដែលជ្រះថ្លាក្នុងបលរតនតាទូផាននៃចូលជាផាសម័យចូលជាផាសម័យអភិវេទនសៃអានសនៃចាងវោធាបច្ចាយណោចត្តាណោធម្មាវោធនទេអាយុណោលខាំងពេលៀងសូមអនុមោទនីណាអនុមោទនីយា